រមកម្មវិធីដោ ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលព័ត៌មានដ៏សប្បាយរីករាយបាទមួយដែលកន្លងមកថ្មីថ្មីនេះគឺថាក្រមសិក្ខាកាមដែលបានសិក្សានៅសាកលវិទ្យាល័យអាស៊ីអឺរ៉ុបបានសហការគ្នាជាមួយនឹងក្រសួងទេសចរក៏ដូចជាសហការគ្នាជាមួយនឹងAngel Sky Bar បាទបាទគឺថារៀបចំអាហារសាមគ្គីយ៉ាងសប្បាយរីករាយនៅពេលល្ងាចបាទក្រោមបរិយាកាសដ៏ត្រជាក់ត្រជុំបាទព្រោះថាត្រជាក់ស្រួលណាស់នៅ Angel Sky Bar ភក្តីប្រកាសទៅស្គាល់ហើយបាទធ្លាប់ទៅប្រហែលសារហើយបាទហ្នឹងហើយបាទអញ្ចឹងបានថាអញ្ចឹងក្នុងកម្មវិធីនោះគឺថាមានជួបការចូលរួមពីលោកគ្រូអ្នកគ្រូសាសានុសិស្សនៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបបាទហើយនៅសិក្ខាកាមមកពីក្រសួងទេសចរក៏ដូចជាមានការអនុញ្ញាតនិងសហការគ្នាជាមួយនឹងនាយកប្រតិបត្តិAngel Sky Bar បាទដែលគាត់ជានាយកប្រតិបត្តិនៅទីនោះគឺរៀបចំអាហារសាមគ្គីជុំគ្នាមួយយ៉ាងសប្បាយរីករាយដោយមានប្រធានចំនួនទី18និងចំនួនទី19បាទចូលរួមយ៉ាងសប្បាយរីករាយបាទដែលបានផ្ដល់បរិយាកាសផ្ដោះផ្ដោយោបល់គ្នាបាទបាទហើយបាទនៅក្នុងនោះគេសោតតាមលោកនាយកប្រតិបត្តិនៃAngel Sky Bar គាត់បានរៀបរាប់យ៉ាងក្បោះក្បាយជូនទៅដល់សាធារណជនឲ្យបានជៀបថាតើអ្នកណាខ្លះដែលត្រូវបានផលប្រយោជន៍ពេលដែលយើងញោមនាំភ្ញៀវទៅដល់ទីនោះបាទបាទអញ្ចឹងតាមលោកនាយកប្រតិបត្តិ Angel Sky Bar គាត់បាននិយាយថានៅឯកន្លែងរបស់គាត់ហ្នឹងគឺថាគឺមានស្ថិតនៅអតីតរុងកុនហាវ៉ៃបាទគឺទីតាំងហ្នឹងនៅខាងកើតជាប់ផ្សារធំថ្មីហ្នឹងតែម្ដងបាទបាទអតីតរុងកុនហាវ៉ៃប្រជាពលរដ្ឋរបស់យើងអ្នកណាក៏គេដឹងដែរបាទចាស់ចាស់ណាបាទគាត់ស្គាល់ច្រើនបាទហើយ Angel Sky Bar នេះគឺថាមានបន្ទប់គេងរហូតដល់67បន្ទប់អូបាទច្រើនបាទ67បន្ទប់ហើយបើសិនជាមានមគ្គុទ្ទេសក៍នាំទៅគឺខាងAngel Sky Bar នឹងបញ្ចុះតម្លៃឲ្យ 15% អូបាទបាទបានបញ្ចុះតម្លៃ 15% បាទហើយនៅក្នុងទីនោះទៀតសោតគឺថាមានបន្ទប់ប្រជុំអាចផ្ទុកមនុស្សបានពី50នាក់ឡើងទៅបាទបាទមានច្រើនហើយបន្ទប់ប្រជុំនេះក៏មានការបញ្ចុះតម្លៃ 50% ដូចគ្នាបាទបាទហើយនៅក្នុងនោះក៏មានរោងកុនទៀតអូបាទអាចមានរោងកុនមួយបាទមិនមានបន្ទប់ VIP បាទពិសេសពិសាលមែនទែនហើយនៅឯជាន់លើផុតតាមប្រសាសន៍របស់លោកនេះនឹងគាត់ថានៅជាន់លើគឺ Sky Bar បាទគឺ Sky Bar គឺថាមានអាហារអឺរ៉ុបអាហារអាស៊ីមានស្រាបាទបាទហើយនៅពេលយប់នឹងគឺហ្នឹងនៅពេលយប់គឺបញ្ចុះតម្លៃ 20% អូបាទអញ្ចឹងសាធារណជនបើចង់ទៅញ៉ាំសាច់គោអូស្ត្រាលីឬម្ហូបអឺរ៉ុបម្ហូបអាស៊ីឬក៏ស្រាឆ្ងាញ់គ្រប់ប្រភេទនោះអញ្ជើញទៅ Sky Bar នៅពេលយប់គឺមានបញ្ចុះតម្លៃ 20% បាទបាទហើយបើតាមប្រសាសន៍របស់លោកអកនិយុបានផ្ដល់ទៀតថាគាត់មានកប៉ាល់មួយទៀតបាទកប៉ាល់ដឹកភ្ញៀវតាមដងទន្លេមេគង្គបាទកប៉ាល់នោះអាចផ្ទុកបានភ្ញៀវ250នាក់បានកប៉ាល់ទេសចរកប៉ាល់ទេសចរបាទសម្រាប់ភ្ញៀវគាត់ពិសានៅលើនឹងហើយគាត់អាចមើលដំហែកាយនៅតាមដងមាត់ទន្លេគឺត្រជាក់មែនទែនបាទបាទហ្នឹងហើយហើយគាត់ក៏មានរីសតមួយទៀតនៅឯខេត្តកោះកុងអូបាទអញ្ចឹងនេះគឺជាការជួលដំណឹងមួយទៅដល់សាធារណជនដែលមានបំណងចង់នាំភ្ញៀវទៅទៅគឺថាអាចបញ្ចុះតម្លៃ 15% ទាំងអស់បាទបាទហើយនៅសៀមរាបក៏មានមួយដែរបាទសៀមរាបគាត់កំពុងតែជួសជុលប៉ុន្តែរៀបជាភោជនីយដ្ឋានទេបាទបាទអត់មែនជាផ្ទះសំណាក់ឬក៏សណ្ឋាគារទេគាត់រៀបជាភោជនីយដ្ឋានបាទបាទអញ្ចឹងហើយអ្វីដែលសប្បាយបំផុតនិងមានជំនឿចិត្តនោះចំពោះអ្នកបើករថយន្តបាទហើយទូរថយន្តគឺចូលតែហូបដែលអត់យកលុយអូនឹងសម្រាប់តែអ្នកនាំភ្ញៀវទៅបាទបាទនាំភ្ញៀវទៅអញ្ចឹងអ្នកដែលនាំភ្ញៀវគឺមគ្គុទ្ទេសក៍នេះគឺបាន 15% បញ្ចុះ 15% ណាបាទបាទហើយចំពោះអ្នកដែលទៅហូបដូចជាព្រូឡានឬក៏ភ្ញៀវព្រូឡានទៅកង់ឡានពេលដែលគាត់នាំប្រពន្ធទៅណាបាទក៏បញ្ចុះឲ្យតម្លៃ 20% ដែរអូបញ្ចុះនេះសម្រាប់អ្នកទៅកង់ឡានហើយនៅព្រូឡានដែលគាត់នាំប្រពន្ធទៅដែរណាតែជាមួយភ្ញៀវអញ្ចឹងគាត់ក៏បញ្ចុះតម្លៃឲ្យ 20% អូច្រើនមែនទែនបាទបាទនឹងគឺជាការរៀបរាប់របស់នាយកប្រតិបត្តិ Angel Sky Bar បាទហើយនៅក្នុងនោះគេបានឃើញខាងសិក្ខាកាមដែលចូលទៅសិក្សានៅសាកលវិទ្យាល័យ Asia Europe នោះគឺថា
មានទឹកចិត្តសប្បាយរីករាយមែនតែនបាបទាក្រោមទឹកមុខរីករាយឲ្យផ្ដោះផ្ដោយោបល់គ្នាឲ្យហូបអាហារសាមគ្គីនោះគេថាសុទ្ធតែមានរសជាតិបាទបាទជាពិសេសខ្ញុំបានបល់ឲ្យធ្លាប់ទៅញ៉ាំសាច់គោអូស្ត្រាលីនៅទីនោះបាទហើយនឹងស្រាឆ្ងាញ់បាទបាទជាពិសេសលោកនាយកប្រតិបត្តិហ្នឹងគាត់ប្រកាយកលុកស្រាណាស់អូកលុកឆ្ងាញ់មែនមែនតែនបាទបាទខ្ញុំញ៉ាំកាលនោះអស់ហើយខ្ទង់7 8កែវអូបាទបាទឆ្ងាញ់ណាស់គាត់ប្រកាយកលុកមែនតែនសូមទៅសាលោកនាយកប្រតិបត្តិ Angel Sky Bar បាទគាត់ឮសូរលោកនាយកគាត់កលុកស្រាឆ្ងាញ់អញ្ចឹងភ្ញៀវទាំងឡាយចង់ជួបតែលោកនាយកអរគុណមានមកជួយអង្គុយចាំនៅកឡុកបាទគាត់មានក្រុមការងារគាត់2នាក់ទៀតគាត់ជួយសិតជួយកឡុកស្រាហើយបាទកឡុកស្រាឆ្ងាញ់មែនទែនបាទអញ្ចឹងនេះគឺជាដំណឹងរីករាយមួយសម្រាប់បងប្អូនយើងដែលថាឥឡូវនេះជិតដល់ឆ្នាំឆ្លងឆ្នាំហ្នឹងណាបាទបាទអញ្ចឹងបើសិនជាចង់ស្រូបយកខ្យល់អាកាសបរិសុទ្ធល្អនៅពេលរាត្រីនោះអញ្ជើញទៅ Sky Bar បាទគឺនៅជាន់លើផុតគឺថាមានអាងហែលទឹកទៀតនៅទីនោះបាទបាទពិសេសពិសាណាស់ហើយខ្យល់ត្រជាក់រំភើយហើយយើងអាចមើលទិដ្ឋភាពនៅរាជធានីពេញយើងបានល្អបាទអញ្ចឹងសូមឲ្យបងប្អូនរបស់យើងដែលថាចង់ញ៉ាំអាហារឬក៏ស្រាផ្សេងផ្សេងនៅពេលរាត្រីនោះនាំភរិយាឬក៏សង្សារទៅគឺថាមិនខុសបំណងទេនៅទីនោះគួរតែអញ្ជើញទៅឲ្យបានភ្លក់រសជាតិនៅទីនោះម្ដងព្រោះបងប្អូនយើងខ្លះគាត់ពិសាតែនៅក្នុងពុញ្ញាឋានតាមដងផ្លូវយើងនៅទីបជាប់ដីណាយើងចង់ផ្លាស់ប្ដូរអារម្មណ៍យើងចង់ឲ្យយើងទៅឃើញអាទីខ្ពស់នឹងយ៉ាងណាជីកដៅយន្តឡើងទៅឬក៏យ៉ាងម៉េចហើយយើងមើលទេសភាពនៅក្នុងរាជធានីភ្នំពេញយើងផងបាទហើយនិយាយពីតម្លៃវិញគឺដូចជាមិនថ្លៃទេបាទធូរថ្លៃសម្រាប់បងប្អូនហើយបើសិនជាមគ្គទេសទេសចរដែលគាត់ចង់ដំភ្ញៀវទៅលេងនៅកោះកុងឬក៏ខេត្តសៀមរាបឬកន្លែងណាមួយយើងតាក់ទងតា Angel Sky Bar មួយគឺយើងមានសេវីសរហូតដល់ប្រហែលខែឯនោះផងបាទបាទនឹងហើយអញ្ចឹងសូមជម្រាបទីតាំងម្ដងទៀតគឺថា Angel Sky Bar គឺនៅទីតាំងអតីតរោងកុនហាវ៉ៃបាទនៅខាងកើតផ្សារធំថ្មីបាទចំតែម្ដងបាទនៃគៀកនឹងតែម្ដងគឺស្រួលរកណាស់ហើយមានចដាយន្តឡើងទៀតមិនបាច់ហត់ទេបាទប៉ុន្តែបើសិនជាថាឥឡូវចង់ឲ្យហេវបន្តិចហើយចាំឡើងទៅហូបស្រាឆ្ងាញ់គឺដើរក៏បានដែរក៏បានបាទបាច់យើង